នៅក្នុង model demo មួយនេះនៅលើ water គឺគេប្រើជាលក្ខណៈ material apply ទៅពីលើ model ដែល import ចូលជំនួសដោយការប្រើ material បែបនេះនៅក្នុង landscape យើងមានមុខងារមួយឈ្មោះថា ocean by default គឺបិទយើងបើកជាអាចឃើញបាន ocean គឺមានលក្ខណៈជា infinite យើងកំណត់ water level នៅក្នុងកន្លែងនេះយើងមាន parameter ពីរ wave intensity ជាមួយនឹង clearness យើង modify ជាមួយនឹង clearness 0 100% ហ្នឹងសិនមកយើងអាច modify ជាមួយនឹង tone color របស់ water បាន surface color translucent color water color នេះជា water color នេះជា water លក្ខណៈ scattering ជាមួយគ្នានឹងដែរយើងមាន preset ថ្លៃ0 01 02យើងគ្រាន់តែស្វែងរកតម្លៃនៅក្នុង preset គឺយើងអាចឃើញ variation របស់ water របស់យើងមានច្រើនwave intensity យើងអាច reduce ទៀត 100% គឺវាមានលក្ខណៈ strong បែបនេះ5%